មិនមែនជាភពអវតារតែនេះគឺជាតំបន់ទេសចរនៅលើភ្នំតបជាងដែលបងប្អូនអាចមកទទួលយកបទពិសោធន៍ថ្មីជាមួយនឹងការមុជទឹកលេងនៅក្នុងអាងទឹកធម្មជាតិមានកូនត្រីទឹកថ្លាឆ្វេងហើយក្នុងវីដេអូនេះខ្ញុំក៏នាំបងប្អូនឲ្យទៅស្គាល់កន្លែងទឹកធ្លាក់ថ្មីពីកន្លែងផងដែរដែលខាងសហគមន៍ភ្នំតបជាងក៏ទៅតែរកឃើញហើយកំពុងតែផ្ទុះការចាប់អារម្មណ៍ពីសំណាក់ពុកម៉ែបងប្អូនដែលទីតាំងកំសាន្តទាំង5កន្លែងនេះមិនឆ្ងាយប្រមាណទេពីភ្នំពេញអញ្ចឹងចង់ដឹងថាពួកយើងទៅលេងកន្លែងណាខ្លះតោះទៅទស្សនាវីដេអូនេះជាមួយនឹងពួកខ្ញុំទាំងអស់គ្នាបាទជម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់ទឹកដីស្រែអំបិលដំណើរកំសាន្តគឺចាប់ផ្ដើមពីព្រឹកព្រលឹមដោយយើងទៅមើលស្ទឹងពពកដូច្នេះហើយបងប្អូនគួរតែរកកន្លែងគេងមួយយប់សិនដោយលើកនេះខ្ញុំមកស្នាក់នៅនឹងភូមិទឹកស្រែកន្លែងគាត់ស្អាតណាស់ភ្ញាក់ពីព្រលឹមអល់ឡើងបងប្អូនអាចឃើញបរិយាកាសចុះអាប់ដល់នឹងដីតែម្ដងខ្ញុំស្រឡាញ់បរិយាកាសនៅនឹងគឺថាធម្មជាតិពិតពិតមានវាលស្មៅមានដើមដងជាប់ទៅនឹងដងព្រែកពេលដែលចុះអាប់អញ្ចឹងណាបងប្អូនអើយដេញចាប់អាប់បងប្អូនអាចថតរូបលេងគឺថាស្អាតខ្លាំងមែនទែនដោយនៅទីនេះមានលក្ខណៈជាផ្ទះឈើលក្ខណៈជាកន្លែងបោះតង់ camping អីអញ្ចឹងណាហើយដើម្បីឲ្យបានមកឃើញបរិយាកាសបែបនេះគឺថាពួកខ្ញុំងើបតាំងពីម៉ោង4ភ្លឺហ្មងហើយមិនបងអង្គយូរទេចេញពីនឹងទៅគឺខ្ញុំឈ្មោះដំណើរទៅកាន់ភ្នំតបជាងដើម្បីឡើងទៅមើលស្ទឹងពពកនៅនឹងច្រកចូលគេមានសហគមន៍សម្រាប់ជួលម៉ូតូម៉ូតូមួយ30000រៀលយើងអាចជិះបាន2នាក់នៅតាមផ្លូវឡើងទៅបងប្អូននឹងអាចចាប់ផ្ដើមឃើញនៅទស្សនភាពស្ទឹងពពកគឺថាស្អាតខ្លាំងមែនទែននេះគឺជាលើកទី1ហើយដែលពួកខ្ញុំបានមកដល់ហើយបានជួបនឹងទស្សនភាពស្ទឹងពពកបែបនេះប៉ុន្តែសម្រាប់ទស្សនភាពស្ទឹងពពកនេះមិនមែនចេះតែមានរាល់ថ្ងៃទេហើយពេលខ្លះមានតិចពេលខ្លះមានច្រើនគឺទៅតាមអាកាសធាតុដោយទស្សនភាពអញ្ចឹងអញ្ចឹងបងប្អូនគួរតែឡើងពីម៉ោង5កន្លះឬម៉ោង6ព្រឹកបានមកលេងកន្លែងសាសានចេះខ្ញុំបានយកភ្ជាប់មកជាមួយនឹងទូរស័ព្ទ Oppo ស៊េរីថ្មី Oppo X6 Pro ដែលមានរូបរាងស្អាតស៊ីវិល័យនិងមានពីរពណ៌ជាប្រភេទទូរស័ព្ទដែលធន់ស័ក្តិសមជាមួយនឹងការឡើងភ្នំបោះតង់ដើរព្រៃពេលដែលយើងមកឆ្ងាយហើយទូរស័ព្ទ Oppo X6 Pro នេះនៅតែមានសេវាអញ្ចឹងអាចចាប់សេវាខ្លាំងជាងទូរស័ព្ទដទៃដោយសារតែវាមានមុខងារ AI Link Boost មកជាមួយនឹងប្រភេទអេក្រង់ AMOLED អេក្រង់ 120Hz ដ៏ភ្លឺច្បាស់ទូរស័ព្ទស្រាលប៉ុន្តែថ្មធំរហូតដល់7000 mAh សាកថ្មលឿន80 W សាក1ម៉ោងពេញហើយប្រើបានយូរសឹងតែមួយថ្ងៃពីរថ្ងៃឯណោះអញ្ចឹងដើរព្រៃបោះតង់មួយយប់ពីរយប់អីគឺត្រូវមែនតើតួយ៉ាងដូចនៅនឹងស្ទឹងពពកនេះគេក៏មានជាកន្លែងបោះតង់បងប្អូនអាចមកគេងបោះតង់នៅខាងលើនឹងបានបន្ទាប់ពីទស្សនាស្ទឹងពពកហើយខ្ទង់ម៉ោង8គឺខ្ញុំបន្តដំណើរទៅខាងទំនប់ទឹកវិរិយអគ្គិសនីដោយខ្ញុំបានជួលទូកខាងសហគមន៍ដើម្បីទៅលេងទឹកធ្លាក់ក៏ដូចជាអាងទឹកធម្មជាតិបងប្អូនអាចតាក់ទងទៅលេខគាត់នេះបានគាត់មានឈ្មោះថាបងវីហើយនិយាយថាអូយបងប្អូនអើយគឺលើកទី1ហើយដែលបានមកដល់នឹងឃើញទស្សនភាពដ៏ស្អាតដែលខ្ញុំមិនដែលជួបពីមុនមកមានសារាយដោះនៅក្រោមទឹកចេញមកឡើងជ្រងជ្រងទឹកឡើងពណ៌បៃតងតែម្ដងបងប្អូនហើយក្នុងទឹកនឹងសុទ្ធតែកូនត្រីទឹកថ្លាឆ្វេងនឹងថ្កល់ដូចកញ្ចក់ដោយយើងជីកាត់មានកន្លែងដើមឈើងាប់ងាប់អញ្ចឹងទៅគឺថាប្លែកទេបងប្អូនមកលេងកន្លែងមួយនេះដោយឥឡូវនេះគឺខ្ញុំបានមកដល់ហើយកន្លែងនេះគេហៅថាទឹកធ្លាក់ចណ្ដើបុរាណដែលជាទឹកធ្លាក់គេទៅតែរកឃើញថ្មីថ្មីនេះទេនៅជ្រុងមួយនេះមានថ្មជាកលៈកលៈដូចជាកម្មចណ្ដើផ្លូវឡើងទៅលើអញ្ចឹងបងប្អូនគឺស្អាតមែនទែនហើយសំខាន់ដោះស្លែដោះកូនរុក្ខជាតិតាមថ្មទៅតាមដើមឈើគឺស្អាតមែនទែនហើយបើនិយាយពីសភាពទឹកធ្លាក់នេះវិញឡើងថ្លាឡើងបែកខៀវតែម្ដងណាគ្រាន់តែខ្ញុំមកនេះចំពេលដែលភ្លៀងពីយប់ហើយអញ្ចឹងទឹករៀងឡើងហើយទឹករៀងល្អដែរហើយយើងបន្តដំណើររកទៅតាមមាត់ទឹកធ្លាក់ហ្នឹងទៅបងប្អូននឹងឃើញមានដីខ្សាច់បាទទឹកធ្លាក់នេះគឺថាស្អាតប្លែកមានដូចឆ្នេរខ្សាច់យើងអញ្ចឹងដែលខ្សាច់នេះនៅខាងក្រៅឃើញពណ៌ឡើងសហ្មងហើយឡើយតែសបាយអជាមួយនឹងទឹកធ្លាក់មួយនេះដើរថតរូបលេងបាទធ្លាក់ទូរស័ព្ទចូលទឹកតែអត់បញ្ហាទេ Oppo A6 Pro នេះគឺថាមានភាពធន់កម្រិតយោធាហ្មងធន់នឹងទឹកក្តៅទឹកត្រជាក់ធ្លាក់ក្នុងភក់ក្នុងអីគឺថានៅតែប្រើបានធម្មតាអញ្ចឹងដោយទឹកធ្លាក់នេះរៀងធំហើយរៀងហូរខ្លាំងដែរអញ្ចឹងពួកខ្ញុំអត់បានមកលេងនឹងទេគឺខ្ញុំបន្តដំណើរទៅខាងទឹកធ្លាក់មួយទៀតដែលជាទឹកធ្លាក់ទី2ដែលគេទៅតែរកឃើញថ្មីស្រឡាំងដូចគ្នាបងប្អូនមានឈ្មោះថាទឹកធ្លាក់អូដេខ្សាច់ទឹកធ្លាក់នេះមិនធំប្រហែលទេហូរជាពីរជាន់ប៉ុន្តែទឹកវិញឡើងថ្លាឆ្វេងមើលឃើញដល់បាតតែម្ដងសំខាន់បាតនឹងគឺមានដីខ្សាច់ហ្មងបងប្អូនហើយមានកូនត្រីច្រើនមែនតើយើងអាចអង្គុយត្រាំជើងឲ្យវាចឹកលេងអញ្ចឹងណាដូចយើងម៉ាសាត្រីអូបងប្អូនគាត់តែនេះលក្ខណៈម៉ាសាត្រីបែបធម្មជាតិធម្មជាតិអញ្ចឹងណាទឹកធ្លាក់នេះស្អាតដែរបងប្អូនរាក់ងាយស្រួលលេងយើងហែលេងមកស្រួលតែម្ដងមកលេងនឹងស្រួលរឿងមហូបរឿងអីយើងអាចកំងខាងសហគមន៍ឲ្យគាត់រៀបចំធ្វើឲ្យណាបាទដូចជាមន់អាំងមន់អីនេះមកស្រួលមកដល់ខាងទឹកជ្រោះនេះរៀងដាច់សវ៉ាដែរប៉ុន្តែអត់មានបញ្ហាទេបើសិនជាយើងប្រើ Oppo ដូចគ្នាអញ្ចេះយើងអាចតាក់ទងគ្នាបានចំនួនដូចអេកូអញ្ចឹងដោយសារតែវាមានមុខងារ AI Beacon Link លេងទឹកហើយតិចតិចអស់កម្លាំងបាទមកញ៉ាំមន់អាំងជាមួយនឹងទឹកត្រីកោះកុងគេនេះនិយាយថាជាតិឆ្ងាញ់របស់គេមែនមន់ស្រែប៉ាត់ប៉ាត់ហើយត្រូវនឹងបរិយាកាសចេះទៀតកប់សេរីហ្មងហើយចេញពីនឹងមកខ្ញុំនាំបងប្អូនទៅស្គាល់កន្លែងមួយទៀតគេហៅថាមករាខេមដែលមានអាងទឹកធម្មជាតិថ្លាឆ្វេងមើលធ្លុះដល់បាតមានកូនរុក្ខជាតិមានត្រីឡើងពេញហ្នឹងហើយបានកន្លែងស្អាតស្អាតចេះទាញទូរស័ព្ទ Oppo A6 Pro នឹងមកថតក្នុងទឹកបានទៀតបងប្អូនដោយសារតែវាមានមុខងារការពារទឹកកម្រិតកម្ពស់ IP69 អាចឲ្យយើងចាប់រូបភាពនិងរូបថតបានស្អាតស្អាតមែនតើដោយវីដេអូដែលខ្ញុំថតបង្ហាញឲ្យបងប្អូនបានឃើញនេះហើយពេលដែលខ្ញុំថតនេះអត់សូវមានពន្លឺពេញផងថ្ងៃរសៀលម៉ោង3ដែរបានខ្ញុំមកដល់កន្លែងខ្ញុំគេងវិញបាទដែលមានឈ្មោះថាភូមិទឹកស្រែហ្នឹងកន្លែងគាត់ស្អាតណាបងប្អូនមានទេសភាពជាប់ទៅនឹងដងព្រៃដែលមានទេសភាពព្រៃភ្នំហើយគេមានធ្វើជារានហាលជាប់នឹងមាត់ទឹកអញ្ចឹងយើងអាចអង្គុយអានសភៅដែលអារម្មណ៍អីអញ្ចឹងទៅដោយផ្ទះគេមានពីរជាន់ខាងក្រោមបន្ទប់ទឹកអញ្ចឹងទៅខាងលើបន្ទប់ឈើបែបនេះបាទមានពូកពីរហើយក្រៅពីផ្ទះឈើគាត់ក៏មានជាលក្ខណៈបោះតង់ដូចគ្នាពេលល្ងាចឡើងយើងអាចមើលថ្ងៃរៀបលិចដ៏ស្រស់ស្អាតទៀតបងប្អូននៅកន្លែងនេះនិយាយទៅគឺថាស្អាតមកទាំងកញ្ចប់តែម្ដងអញ្ចឹងក៏អរគុណដល់ Oppo ដែលជាដៃគូរួមដំណើរដ៏អស្ចារ្យបាទវីដេអូយើងក៏ដល់ទីបញ្ចប់ហើយអរគុណសម្រាប់ការទស្សនាចាំជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា។